ថ្ងៃច័ន្ទ11កើតខែចេឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃទី17ខែមិថុនាគឺខែ6ឆ្នាំ2024យ៉ាងនេះថតទេសភាពផ្កានៅក្នុងវត្តដើម្បីចែកជូនញាតិញោមទស្សនាព្រោះឥឡូវនេះគឺរដូវការរីកកំពុងតារីកស្គូស្គាយនៅក្នុងវត្តពោធិការាមទីក្រុងរវ៉ាខេត្តអន្តារីយ៉ូប្រទេសកាណាដាហើយការខ្លះក៏ទើបលាស់ការខ្លះក៏ទើបដាំទៅជាការជួបរត់នេះទៅតាទៅតាដាំបានប្រមាណថ្ងៃហើយនេះការនេះកំពុងចែកការឲ្យបាត់ស្គាល់ឈ្មោះមិនដឹងការឯខ្លះបើមិនដឹងស្អាតមកការស្អាតហើយមានអផារណែលមានអាស៊ីសានស៊ីសណលនៅផារណែលហ្នឹងគឺពួកការដែលដាំហើយដល់ពេលរដូវទឹកកកវាងប់ដើមបើនៅរឹសនៅដល់ពេលផុតខែទឹកកកទៅដល់រដូវការីវាលោះមកវិញអត់បាច់ដាំទៀតនៅការនេះស្អាតនេះការទៅចែកមកផ្កាណាចែកមួយឈូករត់ណាឈូករត់អាចខែ8ឯណាបានចែកផ្កាចុងខែ7ឬខែ8ឯបានចែកផ្កាប៉ុន្តែផ្កាស្បៃរឿងហើយនឹងផ្កាផ្សេងផ្សេងមួយចំនួនហ្នឹងគឺរីស្គូស្គីកំពុងរីកការនេះអត់ស្គាល់ឈ្មោះដែរនេះប៉ុន្តែការនេះការស្អាតមិនមែនពណ៌ស្វាយហ្នឹងការរៀងកញ្ចុំទៅលើដូចរៀងស្ដួយទៅលើពណ៌ស្វាយថ្ងៃជិតលិចថ្ងៃកងមាត់ព្រៃដល់ថតច្រាស់ទៅចាំនេះនៅការហ្នឹងដល់ពេលការច្រើនទៅមើលទៅស្អាតទៅស្អាតចម្រោះគ្នាលេគ្នាឈូករត់អីកំពុងតែប្រឹងដោះហើយបងប្រាំដោះច្រើនមកការផ្សេងផ្សេងទៀតហើយមានការបន្តគ្នាការខ្លះការមកវែកទៅក៏រួយចាញ់ទៅក៏មកប្រភេទផ្សេងទៀតឡើងមកទៀតទៅការបន្តទៀតនេះនៅពីក្រោយព្រះអង្គពុទ្ធបរមានិព្រោះញាតិញោមក៏ដាំក៏ថែរក្សាស្រោចទឹកហើយមករយៈហ្នឹងគឺភ្លៀងធ្លាក់ច្រើនអត់សូវពិបាកស្រោចទឹកប្រមាណទេអាស្រ័យទឹកភ្លៀងដល់ការដល់ពេលត្រូវទឹកភ្លៀងទៅដូចជាលោះស្ទុះលឿនអញ្ចឹងទឹកដែលស្រោចតាមថាបការថារំណាំទេត្រូវទឹកភ្លៀងស្ទុះលឿនល្អអញ្ចឹងទឹកដែលស្រោចនេះគឺមិនសូវបានស្រោចទេមករយៈហ្នឹងគឺច្រើនត្រូវភ្លៀងបានភ្លៀងជួយស្រោចជុំវិញព្រះអង្គមកពុទ្ធបរិមាណនេះប្រកហើយនឹងកន្លែងផ្សេងផ្សេងទៀតនៅក្នុងបរិវេណវត្តតែមានដាំច្រើនតាំងពីការស្បៃរឿងហើយការកណ្ដឹងហើយការ
ស្អីទៀតទេច្រើនវាច្រើនមុខដែរម្ល៉េះហើយអត់ស្គាល់ឈ្មោះអត់ទេប្រការប្រការនេះក៏អត់ស្គាល់ឈ្មោះដែរនឹងដើមវាជាស្លឹកបើនាំមកទៅក្ហមក្ហមស្អាតដូចផ្កាអញ្ចឹងនេះដូចពួកផ្កានេះវាស្តៀងផ្កាជំហួយផ្កាអីផ្កាលិលីណាហ្នឹងពួកនេះហៅពពកប្រភេទលិលីណាលិលីនឹងខ្មែរយើងហៅផ្កាអីហៅតាមគេទៅគឺថាពេលស្គស្គាយមកទៅក៏ស្អាតបានលំអវត្តនៅក្នុងរដូវប្រាំងនៅរដូវប្រាំងទេរដូវរោសាគឺទៅស្រុកនេះដូចគ្មានរដូវប្រាំងទេមានតែរដូវទឹកកករដូវ winter ហើយនឹង summer ហ្នឹងមានតែរដូវរោសាដូចត្រូវជាងព្រោះ summer ហ្នឹងសម្បូរភ្លៀងណាសម្បូរភ្លៀងបើថារដូវប្រាំងវារដូវដែលរៀងភ្លៀងប៉ុន្តែខែ summer អត់មានទឹកកកទេប៉ុន្តែវាធ្លាក់ភ្លៀងច្រើនអានឹងបើហៅតាមខ្មែរយើងឲ្យចំតាមខ្មែរយើងហៅអាសានរដូវហ្នឹងរដូវអាសាហ្នឹងឯងសាមើហ្នឹងរដូវអាសាហើយដើមឈើធំធំនៅឆ្ងាយទៀតហ្នឹងគឺដើមឡៃឡាក់ណានេះគឺទិដ្ឋភាពផ្កាដែលនៅជុំវិញពុទ្ធបរិមាណនេះប្រកហើយនៅក្នុងបរិវេណវត្តមានកាផ្សេងផ្សេងទៀតហើយដើមឡៃឡាក់នោះមើលទៅផ្កាពណ៌សស្អាតពណ៌សនៅសក្បោះអញ្ចឹងទៅផ្កាឡៃឡាក់នោះមានច្រើនពណ៌ហើយមានពណ៌ស្វាយមានពណ៌សមានពណ៌ក្រហមអានេះប្រភេទឡៃឡាក់ជប៉ុនហើយចម្រោះគ្នាអញ្ចឹងទៅក៏អូបសាយភាយនៅពេញវត្តហ្នឹងណាពេលខ្យល់ធ្លាក់ខ្យល់មកក៏អូបសាយអញ្ចឹងទៅនៅក្នុងបរិវេណវត្តហើយរដូវក្តៅនេះហើយនៅចំកន្លែងនេះគឺមានខ្យល់អាកាសបក់មកត្រូវច្រើនណាមកថាខែ winter ខ្យល់ខ្លាំងគេចំមុខខ្យល់មក